មិនក្លោដើរដើររត់តែក្រាផ្លូវអាចចាំផ្លូវមិនដើរហែងណា អញទៅទិញផឹកបានមកក្អឹងណែអញទៅប្រាប់បងអញណា រាប់អាដាំទឹកតាំងពីទឹកមិនតាន់រីងរហូតដល់ទឹករីងអត់ជួយយកចូលផ្ទះឯងតែមកពីណាទៀតឯង បើមើល ហើយស្អីហ្នឹង បើមើល2005ដាក់តកកទៀតផឹកបានមកក្អឹកយួរដើរមកវាអីដូចជាមកបុកពុះទៅហ្មង ឯងដល់មកភីមកភ្លើមកយាយចឹងបានចឹងឲ្យវាសំមកគេបុកចឹងទៅមកខំអីប្រអប់នេះមកដល់អញចឹងណា ស្ដីឲ្យទៀត មិនស្អីអ្ហ្មិចអញឃើញតាំងពីផ្លូវនោះមករហូតរាល់ថ្ងៃនេះដើរតែឈិតតែឈិតតែឈិតកណ្ដាស់ដល់ហ្នឹងមិនធ្វើយំណាអញហើយវាមិនអី មានមិន2005ដល់បានមកក្អឹកនេះ ហើយចាំម៉េច សុំលុយ សុំលុយស្អីទៀតលុយចាយមកផឹកមកផឹកមិនអស់តិចទេហើយមិននៅសុំស្អីទៀតអត់ចេះសុំអត់ចេះអីទេ សុំតែម្ដងទៀតតា ម្ដងពីរដងរាល់ថ្ងៃមិនចេះអស់មិនចេះហើយទេអសអាយុតិចថែអញ20 30 40ស្អែកខាងស្អែកទេមិនឃើញអ្នកចាក់អ្នកទៅឃើញប៉ុណ្ណាត្រូវរបស់អញឥឡូវហ្នឹង ឲ្យអត់សុំតែម្ដងទៀតតា សុំរាល់ថ្ងៃអញឆ្ងល់ហែងដល់ណា លុយទៅណាមិនដែរទៅដាក់តំណងក្លិនតែអួរយកក្នុងមកអត់ទៅក្លិននោះ វីហូបទៀតណា សុំ អញវិញ អត់ឲ្យប៉ុណ្ណាយកប៉ុណ្ណឹងហើយអត់ ឯងចាំមើលតើអញវិញមកវិញអញដាក់ឯងឯងណាអីមក អត់ ឯងណាទៅទៅឲ្យលឿនហើយបញ្ញាមកផ្ទះវិញអញគ្រាន់តែប្រាប់ ទិញផឹកមួយទៀតផឹកអស់បានទៅផ្ទះជាមួយបានវ៉ាន់អីអត់អេអើយផ្នែកទី2ផឹកមិញផ្នែកទី1នេះផ្នែកទី2សំទុកសិនផឹកអស់បានទៅផ្ទះ អើយចាញ់ណាហើយធ្ងន់ណាស់ណាអស់ពីនៅផ្លូវមកនៅចាំផ្ទះនឹងទៀត ខ្ញុំអត់ទៅ អត់ទៅបុកលើណា បុកមកខ្ញុំអត់ទៅ អញបុកមែនតើណាហ្នឹង អីឯងផឹកមិញបុកខ្ញុំម្ដងអស់មកកំប៉ុង ហើយងើបហើយ អត់ អត់ទៀតតាមើលតែចុះទៅតបឲ្យនេះនឹង មកមកខ្ញុំប្រាប់បងខ្ញុំឡើយ ប្រាប់ហើយ មកខ្ញុំប្រាប់បងខ្ញុំឡើយ ងើបថ្ងៃណា មកខ្ញុំប្រាប់បងខ្ញុំឡើយ ងើប អត់ មកបាំងមកផ្ទះគេនឹងនិយាយលោ អត់ ទៀត អត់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 មកខ្ញុំវាយវិញអញទៀតហើយចូលទៀតហើយ ខ្ញុំចេះចេះចេះ អើយប្រាប់បងអញទៅមើល ម៉េចម៉េចក្មេងតែរឿងគេដាក់ចឹងហើយអត់ចេះស្ដាប់ ជាមួយបងខ្ញុំមកខ្ញុំប្រាប់វាយមួយថ្ងៃវិញហើយ តើទៅទៅប្រាប់មកតើតើតើឃើញយ៉ាងអញខាត់ក្មេងតែរឿងនឹងត្រូវហើយ បងបង ហើយហើយហើយឯងចេះហើយ គាត់គាត់ជិះមកវាយខ្ញុំហ៎ ថៃហើយហ៎វាថៃឯងចេះតែមើលអត់ឈប់ចឹង គាត់ឲ្យរឿងខ្ញុំតា អេអញអត់ដឹងហ៎មកអង្គុយមុខផ្ទះអញហី គាត់លើស្អីទៀតអី ផ្ទះឡើង6 7ម៉ែត្រគាត់ចូលគាត់មកទើខ្ញុំអង្គុយបានកន្លះម៉ែត្រនេះ មកមកវាឯងមកវាឯងហ្នឹងណាផ្ទះមានមិននៅមិនចូលផ្ទះហើយចេះមកចូលអង្គុយផ្ទះគេផ្ទះមានមិននៅ ខ្ញុំនឹងវាញាក់វាលេងណា ហើយហ្នឹងក៏ចឹងដែរអាក្មេងគ្នាដែរឆេឆោសុកចិត្តតែគៀវាចុះមកគៀវាដួលបាយក្បាលហូរឈាមទៅបាច់ អេមែនទេខ្ញុំកំភ្លេងពីចងាយពីចងាយដែរតែវាអត់ព្រមកិច្ចវាដើរពេញពេញផ្លូវតែថ្ងៃហ្នឹងខ្ញុំញាក់វាលេងតើ ហើយអញចង់ដាក់ខ្វះហើយចឹងហ៎ចូលចិត្តតែអញ្ចឹងតាមផ្លូវដើរឲ្យស្រួលបួលទៅថៃគៀនគៀនគៀននឹងដើរទៅថៃឯងគុំតែថ្ងៃណាឡានប៉ះឯងដើរមកភ្លឺមកភ្លឺចឹង ខ្ញុំដើរទៅខ្ញុំដើរមកផ្លូវមានតែខ្ញុំហ្នឹងតែគាត់ចង់សំរឿងមកប៉ះខ្ញុំហ្នឹងម្ដងជាពីរដងមួយផ្លែតអស់ពីរកំប៉ុងមកអី អាមិញហ្នឹងខ្ញុំលេងមួយវាទេខ្ញុំវាធ្ងន់ដៃមួយគេឲ្យឲ្យបង្ហើបែបងើតវាខ្លាចតែមួក្រាទៅវាក្រោយបាយមើលទួលមើល នៅសំរឿងនៅហ្នឹងឯង និយាយថាលេងយករបស់ខ្ញុំហ្មងកំពុងឡើងពីរនោះខ្ញុំខំប្រឹងទិញផឹកទុកឡើងបានពីរផ្នែកទេហ្នឹងយកវ៉ាន់គេ វ៉ាន់ស្អីគេហ៎វ៉ាន់ស្អីគេឯង វ៉ាន់លុយសត10លានរៀលឲ្យម៉ូតូ Honda ត្រៀមនោះពីគោជុល វ៉ាន់ហ្នឹងមិន គេផ្គុំកវលមានកវលមានផ្នែកទី1ផ្នែកទី2ផ្នែកទី3ហ៎ហើយលុយសតមានលេខ1មានលេខ0ហើយនឹងលានរៀលអាហ្នឹងបាន10លានបើម៉ូតូមានកង់មុខកង់ក្រោយសោហើយឥឡូវខ្ញុំសង់ឡើងបាន2ផ្នែកនោះកំពុងរបស់ខ្ញុំមកឡើង2កំប៉ុងហី ចឹងបានណាគ្នាមិនសូវមិនសូវដើរផឹកទិញយកពេញនឹងដៃអីចេះគៀគេឯងគ្រប់បាយបាក់អស់ទៀត មែនទេខ្ញុំឃើញវាដើរនៅក្រៅផ្លូវចេះខ្ញុំចេះតែគៀគៀវាចូលទៅឲ្យក៏តាក់ដៃម៉ូតូអូយខ្ញុំមិនដឹងថាគ្នាវាអញ្ចឹងហ្នឹងណាបងឥឡូវខ្សឹងសំរឿងណា យកវាលេងហ្នឹងណា បានមួយទៀតគោះទី អើគោះឲ្យបើធ្វើប្រាន់អ្នកពាក់កណ្ដាលណា អត់ដឹងទៅរបស់ខ្ញុំ អើគោះមែន បានផ្នែកទី2ទៀតហ្នឹង អើត្រូវផងហ្នឹងណា អត់ត្រូវក៏ដោយក៏បានប្រាន់ដែរ បានប្រាន់ស្អីគេទៀតអី ទោះបីជាអត់ត្រូវ3ផ្នែកហ្នឹងក៏ដោយនេះក៏យើងផ្គុំកវលកំប៉ុងចម្រោះហ្នឹងទៅគាត់នៅតែសេលេខទូរស័ព្ទឲ្យឈ្មោះយកទៅដាក់កន្លែងគេចាប់ឆ្នោតទៅបានបតោងខ្សែកមាស មែនអត់ មែន អូចឹងខ្ញុំទៅទិញ3កំប៉ុងថែមទៀតអេបអេបចូលទៀត អូយតែតែស្កស្កហ្មងមកទៅផ្ទះហើយទៅសេឈ្មោះចាប់ឆ្នោតអីទៅលិចទៅទៅទៅ